ជាសួរលោកគ្រូអ្នកគ្រូនិងសិស្សស្ដីដល់សិស្សានុសិស្សទាំងអស់ជាពិសេសសិស្សានុសិស្សដែលកំពុងតែរៀននៅថ្នាក់ទី12ពីនេះតើខ្ញុំជួយលេចពណ៌ជាសិស្សថ្នាក់ទី 12A នៃសាលាអន្តរជាតិ Elegant បានមកបកស្រាយអំពីលំនាំអីលោកកាអញ្ចឹងមុននឹងឈានចូលទៅដល់ការបកស្រាយហ្នឹងទីមួយគឺយើងត្រូវយកជាមួយនឹងនិយមន័យជាមួយសិនហើយនិយមន័យរបស់អីលោកកាហ្នឹងគឺជាអំពើដែលអីយ៉ាងកាពីម៉ូលេគុលអង្គធាតុរលាយតអង្គធាតុរលាយឥឡូវនេះយើងក៏លើកមកឧទាហរណ៍វិញគឺទឹកហ្នឹងចាប់យកប្រតឹងអ៊ីដ្រូសែនពីអាស៊ីតខូលីនត្រិកហ្នឹងតើបង្កើតបានជាអ៊ីយ៉ុងអ៊ីត្រូញ៉ុងហើយបីបូកបូកជាមួយនឹងអ៊ីយ៉ុងខ្លោតរួចចំណែកឧទាហរណ៍ទី2វិញគឺដូចជាមួយនឹងឧទាហរណ៍ទី1ដែរក៏ប៉ុន្តែដោយសារតាអាស៊ីតសូហ្វូរិកមានថា2អញ្ចឹងយើងត្រូវការប្រើទឹក2ដែរដើម្បីបង្កើតបានទៅជាអ៊ីយ៉ុងអ៊ីត្រូញ៉ុងនឹង2ដល់ពេលដែលបានអ៊ីយ៉ុងអ៊ីត្រូញ៉ុងនឹង2ហើយគឺយើងត្រូវបូកជាមួយនឹងអ៊ីយ៉ុងសូហ្វមួយទៀតមកកន្លែងទៅមើលឧទាហរណ៍ទី3វិញគឺយើងមានអាស៊ីតអាអាស៊ីតិកបូកជាមួយនឹងទឹកប៉ុន្តែអាស៊ីតអាស៊ីតិកនឹងបោះបង់ហេះនឹងទៅឲ្យទឹកអញ្ចឹងទៅបង្កើតបានជាអ៊ីយ៉ុងអ៊ីត្រូញ៉ូមនឹងបូកជាមួយនឹងអ៊ីយ៉ុងអាស៊ីតិកចំណែកឧទាហរណ៍ទី4វិញគឺដូចជាមួយនឹងឧទាហរណ៍ទី3ដែរក៏ប៉ុន្តែដូចតែអាស៊ីតកាបូនិកនឹងមានហេះវា2អញ្ចឹងទៅទឹកនឹងក៏បានហេះនឹងក៏បានមកចាប់ជាមួយនឹងទឹកទឹកនឹង2ទៅបង្កើតបានជាហាក់បីបូកនឹង2បូកជាមួយនឹងអ៊ីយ៉ុងកាបូណាតហើយមូលហេតុដោយសម័យកាលទី3និងសម័យកាលទី4នឹងមានប្រតិកម្មដូចថាអាស៊ីតអាសេតាជាមួយនឹងអាស៊ីតកាបូណាតនឹងគឺជាអាស៊ីតខ្សោយចឹងទៅទៅយើងដាក់ពួយមាន2ហើយយើងអាចដឹងថាវាជាអាស៊ីតបានព្រោះអាស៊ីតមានហាននៅពីមុខនិង COOH នៅពីក្រោយដើម្បីស្រួលក្នុងការសរសេរសម័យកាលរំលងអ៊ីយ៉ុងកាំងព្រោះមួយឬក៏ប្រឹង2ទីមួយគឺយើងត្រូវស្គាល់ជាមួយនឹងអាស៊ីតខ្លាំងនិងអាស៊ីតខ្សោយជាមួយសិនហើយអាស៊ីតខ្លាំងដូចយើងបានបង្ហាញខាងលើនឹងមាន8គឺមានដូចជាអាស៊ីតខូលីនត្រិកអាស៊ីតប្រូមីត្រិកអាស៊ីតអ៊ីយ៉ូឌីត្រិកអាស៊ីតនីត្រិកអាស៊ីតសូហ្វូរិកអាស៊ីតខ្លោរិកអាស៊ីតពេលខ្លោរិកជាមួយនឹងអ៊ីយ៉ុងអ៊ីត្រូញ៉ូមហើយក្រៅពី8នោះគឺជាអាស៊ីតខ្សោយទាំងអស់ឥឡូវនេះវីដេអូរបស់ខ្ញុំបានចេញចូលទៅដល់ទីបញ្ចប់ហើយចាំខ្ញុំសូមអរគុណទៅដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ដែលបានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាប